មត្ថកិច្ចធ្វើការចាប់ឃាត់ខ្លួនប្តីប្រពន្ធ2នាក់ពាក់ព័ន្ធនឹងការបន្លំលួចមាសជាង10ដំឡឹងពីនារីរងគ្រោះម្នាក់នៅខេត្តកំពង់ស្ពឺខេត្តកំពង់ស្ពឺដោយស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺកាលពីថ្ងៃទី18ខែកុម្ភៈឆ្នាំ2023បានចាប់ឃាត់ខ្លួនជនសង្ស័យ2នាក់ត្រូវជាប្តីប្រពន្ធក្រោយពីធ្វើសកម្មភាពបន្ទាប់ពីបន្លំលួចមាសជាង10ដំឡឹងពីនារីរងគ្រោះម្នាក់ប្រព្រឹត្តទៅនៅត្រង់ចំណុចផ្សារក្រាំងជេកដែលស្ថិតនៅក្នុងភូមិគោកសណ្ដែកឃុំក្រាំងជេកស្រុកឧដុងខេត្តកំពង់ស្ពឺហើយបើយោងតាមរបាយការណ៍របស់ស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺបានប្រាប់ដឹងថាជនសង្ស័យ2នាក់ខាងលើរួមមានទី1ឈ្មោះសឹមលេងភេទស្រីអាយុ55ឆ្នាំដែលរស់នៅភូមិក្រងស្វាយឃុំស្វាយអំពីស្រុកមុខកំពូលខេត្តកដាលទី2មានឈ្មោះឡាវថុលភេទប្រុសអាយុ56ឆ្នាំដែលរស់នៅភូមិមានឃុំមានស្រុកព្រៃឆោខេត្តកំពង់ចាមចំណែកឯជនរងគ្រោះមានឈ្មោះចុំចម្រើនអាយុ53ឆ្នាំដែលមានមុខរបរលក់មាសនៅផ្សារក្រាំងជែកបច្ចុប្បន្នរស់នៅភូមិទួលស្ដៅឃុំក្រាំងជែកស្រុកឧដុងខេត្តកំពង់ស្ពឺហើយលោកបានបន្តដឹងទៀតថាជនសង្ស័យបានធ្វើសកម្មភាពលួចមាសបានចំនួនជាង10ដំឡឹងក្នុងនោះមានខ្សែក10ខ្សែក្រវិល30គូបន្តោងខ្សែក20ត្រូវបានឃាត់ខ្លួនបានភ្លាមៗនៅនឹងកន្លែងហើយក្រោយឃាត់ខ្លួនសមត្ថកិច្ចនគរបាលបានដកហូតបានវត្ថុតាងរួមមានទូរស័ព្ទដៃ4គ្រឿងនាឡិកាដៃ1គ្រឿងរថយន្តម៉ាក Camry ហើមពណ៌សផលិតឆ្នាំ1993ខ្សែក10ខ្សែនិងក្រវិល10គូនិងបន្តោងខ្សែក20ហើយបច្ចុប្បន្នជនសង្ស័យខាងលើត្រូវបានបញ្ជូនទៅកាន់ស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺដើម្បីធ្វើការរៀបចំបែបបទនិងកសាងសំណុំរឿងចាត់ការបន្តទៅតាមនីតិវិធីច្បាប់ផងដែរ